កម្ពុជាត្រៀមដាក់មួយប្រភេទកីឡាចូលរួមប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី 11នៅប្រទេសឥណ្ឌូនេស៊ីលោកឈៃងឹមធឿររមូលជើងខ្ញុំមានផ្គត់គង់ធឿររមូលដៃអ៊ីណុកញោមធឿររូតធឿសវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រធឿររមូលនិងម៉ូទ័រធឿររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 11ប្រភេទកីឡាជូនពីការរបស់ខ្លួនទៅចូលរួមប្រកួតក្នុងព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី11ឆ្នាំ2022នៅទីក្រុងសូឡូប្រទេសឥណ្ឌូនេស៊ីដោយអាស៊ានប៉ារ៉ាហ្គេមលើកទី11នេះនៅឥណ្ឌូនេស៊ីនេះគឺជាការធ្វើជំនួសម្ចាស់ផ្ទះបន្តវេនវៀតណាមបន្ទាប់ពីការប្រកាសលុបចោលដោយទទួលរៀបចំធ្វើម្ចាស់ផ្ទះតែស៊ីហ្គេមប៉ុណ្ណោះសម្រាប់ការត្រៀមបញ្ជូន11ប្រភេទកីឡារបស់កម្ពុជា ដែលសតតាជាប្រភេទកីឡាមានសក្តានុពលដែលអាចឈានដល់ការដណ្ដើមមេដាយជូនជាតិអាចដណ្ដើមអគ្គលេខាធិការបន្តថា11ប្រភេទកីឡារបស់កម្ពុជាគឺទទួលបានការឧបត្ថម្ភទាំងស្រុងពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាសម្រាប់ប្រតិភូកីឡាជូនពីការកម្ពុជាដោយសារតែព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2022នៅទីក្រុងហ